សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីប៉ិតជាខ្លាំងមែនក្មួយស្រីលោកកែរំចង់វ័យត្រឹមតែ16ឆ្នាំសោះតែជាម្ចាស់ខ្សែក្រវ៉ាត់រហូតទៅដល់3គ្រឿងនៅក្នុងពិភពប្រដាល់ដាក់ត្រង់គេចាប់អារម្មណ៍កីឡាការិនីវ័យ16ឆ្នាំនាងសមន្ថាខ្លាំងគូសមបន្ទាប់ពីនាងបានបង្ហាញខ្លួននៅកម្ពុជាហើយបានលេចមុខហ្វឹកហាត់នៅក្នុងក្លឹបប្រដាល់យ៉ាងសកម្មថែមទាំងមានគម្រោងចេញប្រកួតនៅក្រៅប្រទេសទៀតផងកីឡាការិនីកូនខ្មែរកាត់អាមេរិកកញ្ញាសមន្ថាត្រូវបានគេស្គាល់ថាជាក្មួយស្រីរបស់កីឡាប្រដាល់ចិត្តខ្លាំងកម្ពុជាលោកកែរំចង់ដោយសារតែពូជាអ្នកប្រដាល់បូករួមជាមួយនឹងចំណងចំណូលចិត្តតខ្លួនរបស់នាងផងនោះនាងបានខិតខំហ្វឹកហាត់ប្រដាល់ជារៀងរាល់ថ្ងៃខណៈដែលបច្ចុប្បន្នសមន្ថាគឺជាកីឡាការិនីប្រដាល់ដែលមានវ័យត្រឹមតែ16ឆ្នាំតែនាងអាចក្លាយជាម្ចាស់ខ្សែក្រវ៉ាត់រហូតដល់3គ្រឿងគួរបញ្ជាក់ផងដែរថាកាលពីខែតុលាឆ្នាំ2018កន្លងទៅនេះនាងបានចូលរួមប្រកួតក្នុងកម្មវិធី TBATournament Around Gear Tournament of Champion នៅសហរដ្ឋអាមេរិកដើម្បីដណ្ដើមខ្សែក្រវ៉ាត់ទម្ងន់48គីឡូក្រាមតែទទួលបានលទ្ធផលមិនសូវសមប្រកបឡើយដោយបានចាញ់ដោយពិន្ទុចានេះគឺជាកញ្ញាសមន្ថាដែលជាកូនខ្មែរកាត់អាមេរិកគឺជាកីឡាការិនីប្រកួតនៅក្នុងត្រង់ហើយមកទល់នៅពេលបច្ចុប្បន្ននេះកញ្ញាមានខ្សែក្រវ៉ាត់នៅក្នុងដៃគឺចំនួន3ហើយគឺពិតជាមិនធម្មតានោះទេហើយកីឡាការិនីរូបនេះដែរគឺជាក្មួយស្រីបង្កើតរបស់កំពូលកីឡាករប្រដាល់គុនខ្មែរគឺលោកកែរំចង់ដោយសារតែគាត់មានចំណងចំណូលចិត្តក៏ដូចជាស្រឡាញ់នៅកីឡាអស់នេះគាត់បានធ្វើការវឹកហាត់ដើម្បីចូលរួមប្រកួតហើយលទ្ធផលរបស់គាត់គឺពិតជាមិនធម្មតានោះទេឥឡូវនេះមានខ្សែក្រវ៉ាត់គឺរហូតដល់3គ្រឿងឯណោះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា